ไอ้ดอมากับปอตบตัวหลังต้นปะต้ายน้ำบัดกบาลมาข้างหอมสัญญาเคยไงอาจารย์ยมสตักไอ้หมวกกูยกกบาลซองยมวิงยมบ้านเธอไอ้หอมันตายไปยมเต้นให้ยมมาเปียกกบาลเลยเลือมาจังยีหลบหลบจังกีไว้ตะกีเข้าញ៉ាំបានតែបើពីគ្រាប់ធំអត់បានក្តៅខ្លាំងនិយាយមែនក្តៅសាហាវមែនទេ friend បាទបាទអញ្ចឹងអញ្ចឹងបាទមានសាហាដែរវាស៊ីប15គ្រាប់ដែរបងអូនិយាយបើលើបំដឹងឯងក៏និយាយដែរមកប្រាប់បងខ្ញុំវាស៊ីតែកតិចអត់ឲ្យលុយយកមែនអូអានហ្នឹងអូខេអូខេអូអូក្រុងឆែតទុយតែមិនខាយអានឹងខុសសំផមកណាគេធ្លាប់ឃើញខ្ញុំតែក្រៅដងឯមុខខ្ញុំហ្មងខ្ញុំទៅដាក់តាមខ្លួនហ្នឹងទៅអីឯងតាមខ្លួនអានេះបាទមកមុខវាយតដៃតាប់តាចដល់ហើយលោកអើយតាចខ្លាំងមែនតើណាអញអូស៊ីស៊ីននៅខេត្តព្រៃវែងស្រុកបន្ទោអាណាមកស្គាល់អូអីអូយអូយម៉ែអើយអើយ៉ាងនេះយ៉ាងនេះអញពេងមើលមុខមលប់តោះឡើងលោកអូយខ្ញុំលឿនលឿនស្វាគមន៍ចាំបងតយម៉ាឡាណានផ្ទះបាញ់ណារីស្អាតស្អាតមឹងមឹងឃើញហើយអត់ទៅឃើញវាផុតទៅជាឯងខ្ញុំឃើញមុខម្ចាស់វាមកអាផ្ទះបាញ់អាឃើញលេងឡានស្អាតអូស្អាតមកចោលជប់គុកហើយចុយវាយចុយម៉ាយលើឃើញមុខឯងអស់ឯងមកធ្លៀងមកមានបែងឥតមានអីទេណាម្ដងហ្នឹងអីម៉ូតូអាលលាយណាទេនេះអាប៉ៃឡាវទៀតលើអញប៉ៃឡាវបាត់កលថ្មីថ្មីម្លឹងនេះស្អាតចុយមរាយមកអាត្រូវគ្រប់អូហើយដៃបាច់មកឃើញមុខដែរបែងជាប់មាត់មកហឺតោះឲ្យស្អាតស្អាតម្លឹងម្លឹងតោះអាត្រូវគ្រប់ណានេះអាហ្នឹងហើយដែលគេបាយបែងមាត់នោះបាទលាយតោមតោដល់អូពូបងប្លែកគេពូហ្នឹងប្លែក